តសួស្តីពុកម៉ែបងប្អូនថតវីដេអូថ្លង់សលេងសាក់សឿនិងគយន្តក៏បិទមួយមួយអតិជនដលងក្រៀមរបស់ម៉ាក់លីហេងពេលល្ងាចម៉ោង6ជាងហើយបងប្អូនហើយក៏បានកាត់វីដេអូបញ្ចូលសលេងឲ្យពុកម៉ែបងប្អូនតាមដានផេកក៏តាមដានទស្សនាជាមួយនឹងដលងស្រស់ក្រៀមម៉ាក់លីហេងទិញបានហូហែតិចតួចហើយក៏អរគុណអតិជនដែលគ្រប់ត្រូលស្រឡាញ់ដូចជាដលងស្រស់ដែលមាក៏ដឹកមកនេះគឺឆ្ងាយពីភូមិខ្ញុំ ឆ្ងាយគ្នាបងប្អូនតែដោយសារការស្រឡាញ់របស់គាត់គឺដឹកយកមកអោយហើយដលងស្អាតបងប្អូនមើមគឺល្អហើយអត់មានដីទេប៉ុន្តែថាពូជនឹងចម្រុះមានប៉ែតនឹងកចាឈើជាមួយនឹងត្រួយសចម្រុះច្រើនពូជតែម្ដងហើយដលងមើមវិញវិញល្អណាស់បងប្អូនប៉ុន្តែបើចំពោះពុកម៉ែបងប្អូនដែលហាលគឺអត់សូវមានម្សៅទេតែម៉ាក់លីហេងទិញបានគឺដាក់អោយបងបងគាត់ហាលដោយសារទិញបានតិចតួចទៅខ្ញុំដេញយកតាណាបងប្អូនឃើញរូបភាពក្នុងគូយន្តគឺស្អាតមែនទែនដលងនេះប៉ុន្តែខ្ញុំរើសហាលទៅឃើញថាមីងមៀក៏រើសព្រឹកមិញហ្នឹងក៏រើសអស់ហើយរើសកាប់ហាលអស់គេថាដលងនេះគឺស្អាតរបស់គាត់មែនអត់មានដីទេហើយគ្រប់គូយន្តទាំងអស់គឺឆ្លងកាត់ម៉ាក់លីហេងប៉ុន្តែក៏មិនមែនគ្រប់គូយន្តសិតតែល្អទាំងអស់ដែលបងប្អូនមានភាគតិចទិញប៉ះគូយន្តខ្លះក៏គាត់មានប្រកបមានដីតិចតួចប៉ុន្តែអ្នកខ្លះទៅគាត់លេងរឿងធ្ងន់ដែរបងប្អូនចា។